បុរសដែលបាត់ខ្លួនតាំងពីថ្ងៃទី17ទៅបានត្រូវឃើញថ្ងៃទី27ទៅបានជួបគាត់ហើយនេះនេះលោកឃើញហើយទៅយើងជូនគាត់ទៅប៉ែទៅអី គាត់ណាទៅកុំឲ្យគឺមកពិបាកឲ្យយើងទៀតតែគាត់ទៅសេសម្បត្តិឲ្យថតវីដេអូឲ្យទុកទាំងអស់ដល់ពេលហើយក៏គេងទៅដល់ដឹងខ្លួនណាគឺនៅក្នុងស្រោមស្រួលបាត់ហ្នឹងប្រហែលជាខ្ញុំអាចនឹងខុសមាត់ខុសកលោកតាឈ្មោះលយពលលឺល្បីហើយហ្នឹងលក្ខណៈសិទ្ធនិយាយអីស្រួលគឺសុបាក់ហ្មងព្រោះមានមិត្តភក្តិខ្ញុំធ្លាប់មកវិញ5ថ្ងៃធ្លាក់ទេគាត់នឹងវិញអត់ចេញពីឈ្មោះលយនោះទេនៅដល់5ថ្ងៃនៅអស់អស់ស្បៀងបានទៅវិញបាន គ្រូមកតែ2ថ្ងៃអីហ្នឹងគ្រូ បាទហើយបងធ្លាក់លើភ្នំណាដឹងខ្លួនហើយ ខ្ញុំអត់ដឹងទេដាក់2ថ្ងៃដំបូងខ្ញុំស្ម័គ្រសម័យខ្លួនឯងនៅកណ្ណាលតោះសម័យខ្លួនឯងសប្តាហ៍ទេហើយទៅខ្ញុំបើគេក្រុមច្រាំងភ្នំ2ថ្ងៃស្រែកហៅគេជួយលោលោលោបាទទៅខ្ញុំដឹងខ្លួនឡើងលើដី នៅគាត់បានបែកធំមើលឃើញ